ខ្ញុំជាមនុស្សស្រីបាទតែខ្ញុំជាមនុស្សស្រីដែលមានគោលដៅពេលគ្រួសារក្រខ្ញុំមានគំនិតមួយគឺខ្ញុំត្រូវមានគោលដៅនៃជីវិតត្រូវបសំទោសត្រូវចាំត្រូវដឹងថាគោលដៅជីវិតគឺសំខាន់ណាស់ត្រូវស្គាល់ខ្លួនឯងឲ្យច្បាស់បានចឹងសម្រាប់អត្ថបទព្រមានតេតតងទៅនឹងអត្ថបទនេះក៏មានតែប៉ុណ្្នឹងជាចុងក្រោយខ្ញុំបាទក៏សូមអរគុណសម្រាប់ការតាមដានរបស់ពុកម៉ែបងប្អូនតាំងពីដើមរហូតមកដល់ចប់ខ្ញុំបាទសូមអរគុណន